បាទថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទៅមើលបាទរូងនាគរាជដ៏ធំមួយនិយាយអំពីអភិនិហាវិញគឺថាប្លែកប្លាយគឺមានរឿងជាច្រើនដែលបងប្អូននឹកស្មានមិនដល់បាទចឹងសម្រាប់បងប្អូនយើងដែលអត់ទាន់មានឱកាសបានទៅដល់ណាបងប្អូនយើងគ្រាន់តែបន់ស្រន់បួងសួងតាមរយៈវីដេអូហ្នឹងក៏មានអភិនិហាដែរព្រោះថាខ្ញុំបានទៅដល់កន្លែងហ្នឹងគឺថាអភិនិហាគឺថាយើងឃើញបដារៀងគួរសំដែរជាពិសេសនៅពេលដែលយើងបន់ស្រន់បួងសួងអីទៅបងប្អូនបាទគឺកន្លែងនេះគឺជាលាអាំងស្ដេចនាគគឺជាលាអាំងអំបូននាគគឺជាកន្លែងស័ក្តិសិទ្ធិបំផុតដែលល្បីល្បាញដែលភ្ញៀវណាក៏គាត់ទៅបន់ស្រន់បួងសួងដែរកន្លែងនេះបងប្អូនណាគឺគេអាចចាត់ទុកថាគឺជារូងភុជុងនាគដ៏ល្បីល្បាញដែលចម្រុះទៅដោយពូជអំបូននាគគ្រប់ប្រភេទតែម្ដងបងប្អូនរូបតំណាងមែនណាបាទប៉ុន្តែពេលបងប្អូនចូលទៅដល់លាអាងមួយនេះគឺថាដូចពិតបេះដាក់ព្រោះថានៅទីនេះគឺរូបសំណាក់នីមួយៗគឺត្រូវបានគេរចនាឡើងដូចជារូបនាគមែនតែនអញ្ចឹងហើយបើនិយាយអំពីគេហៅថាវិញ្ញាណណាត្រូវបានគេបញ្ចុះនៅក្នុងនឹងហើយកន្លែងនេះបើសិនជាបងប្អូនយើងនៅថាអត់សូវមានសេរីសួស្តីល្អឬក៏គេហៅភាសាស្មឹងហៅមានគ្រោះណាគួរតែឆ្លៀតទៅម្ដងព្រោះថាទីកន្លែងនេះគឺជាកន្លែងកាត់គ្រោះគឺជាកន្លែងគេហៅនាំសេរីសួស្តីគឺជាកន្លែងដែរបាទផ្ដល់ឲ្យបងប្អូនយើងនៅភាពត្រជាក់ត្រជុំសុខដុមរមនាដែលគេជំនឿជឿជាក់នឹងខ្លាំងមែនតែនបាទហើយបើសិនជាបងប្អូនបានទៅដល់ធានាថានឹងព្រឺក្បាលហើយគេហាមនិយាយអីផ្ដេសផ្ដាសបាទចឹងទៅដល់ទីនេះគឺបងប្អូនយើងនិយាយតែមួយបានហើយបងប្អូនយើងនិយាយតែរឿងបួងសួងនិយាយតែរឿងគេហៅថាធ្វើម៉េចក៏ដោយសុំសំណុកសុខសบายហើយបើសិនជាអាចណាគឺគេតម្រូវឲ្យបងប្អូនពេលទៅដល់ទីតាំងនេះគឺថានិយាយរឿងក្នុងចិត្តប្រាប់ទៅស្ដេចនាគទាំងអស់ហ្នឹងថាខ្ជើងមានអីយើងមានទុកអីយើងមានបញ្ហាអីចឹងណាបងប្អូនបាទព្រោះថាស្ដេចនាគទាំងអស់នេះបារមីនាគទាំងអស់នេះគឺគេនឹងទទួលដឹងលើរឿងរ៉ាវទុកលំបាករបស់បងប្អូនហើយនៅពេលដែលយើងសុំទឹកមុនសេរីសួស្តីឬមួយក៏បួងសួងអីសពគ្រប់អស់ហើយពេលយើងចេញមកវិញគេមានជំនឿថានឹងបាត់នៅភាពមងសៅទាំងអស់ហ្នឹងហើយមើលរូងភ្នំគេរៀបចំបងប្អូនណាដូចមែនតែនអញ្ចឹងបងប្អូនជារូងភ្នំសបនិមិត្តទេតែគេធ្វើដូចមែនតែនឥឡូវយើងដើរទៅចូលរូងភ្នំខាងក្នុងមើលតើមានអីអស្ចារ្យបន្ថែមទៀតបងប្អូននេះមើលចុះហើយបើសិនជាយើងរាប់នាគដែលស្ថិតនៅក្នុងរូងមួយនេះគឺរាប់ម៉ឺនក្បាលតែម្ដងហើយមិនមែនជាបរិយាកាសដែលក្រុមការងារយើងថតដល់ដែរដល់ដែរទេគឺមានន័យថារូងនាគនេះធំមែនតែនបងប្អូនគឺអាចនិយាយថាដើរសឹងតែវង្វេងបាទដើរអត់មានដើរកលឹងចុះកលឹងឡើងទេគឺដើរទៅមុខរហូតប៉ុន្តែឃើញរហូតគឺបរិវេណធំមែនតែនបាទអញ្ចឹងបងប្អូនយើងចង់នឹងថារូងនាគនេះស័ក្តិសិទ្ធិអីខ្លះបាទដូច្នេះសូមទស្សនាជាមួយកម្មវិធីយើងនៅវគ្គបន្តបាទទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់បាទបងប្អូនឃើញទេណាបាទនេះគឺជារូងនាគដ៏ល្បីល្បាញនៅក្នុងខេត្តនគរនាយកបងប្អូនដែលជារូងនាគដ៏ល្បីល្បាញរបស់ប្រទេសថៃរូងនាគនេះគេឲ្យឈ្មោះថាលាអាងនាគខៀវនាគសបងប្អូនណាដែលនៅក្នុងនេះគឺមានអំបូននាគ
ជាច្រើននៅក្នុងនឹងធម្មតាបងប្អូនយើងឃើញតនីដែលមានរូបរាងមុខមាត់ដូចនីដែលគេដាក់តាំងក្នុងវត្តក្នុងទីអារាមអីហ្នឹងមែនទេបងប្អូនបាទប៉ុន្តែនៅក្នុងល្អាងនីនេះគឺមាននីជាច្រើនដែលមានអ្នកមាននីខ្លះមុខដូចហង្សនីខ្លះមុខដូចទីនីខ្លះមុខដូចសត្វនេះសត្វនោះសត្វស្លាប់អីអីអញ្ចឹងណាបងប្អូនដែលគេមានជំនឿថាគឺជាការកាត់ពូជរវាងអម្បូរនីជាមួយអម្បូរហង្សមួយអម្បូរនីជាមួយអម្បូរសត្វអីផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងធ្វើឲ្យនីនៅក្នុងល្អាងនេះគឺមានរូបរាងផ្សេងផ្សេងពីគ្នាអញ្ចឹងនៅពេលដែលយើងបានចូលទៅដល់រូងនីនេះធ្វើឲ្យយើងបានដឹងអំពីជាតិកំណើតរបស់សត្វនីបាទនឹងបានដឹងអំពីគេថាពូជអម្បូរនៃសត្វនីដែលមានរាប់ម៉ឺនរាប់សែនពូជព្រោះធម្មតាបើសិនជាយើងអត់និយាយអំពីអបិយជំនឿអត់និយាយអំពីគេថាភាពអច្ឆរិយៈទេយើងគ្រាន់តែចូលក្នុងរូងនីមួយនេះគឺធ្វើឲ្យយើងបានទទួលចំណេះដឹងថ្មីមួយថាអូការប៉ិននីមិនមែនមានតែនីមុខដូចនីដែលយើងបានឃើញទេគឺមាននីមុខដូចបាទមុខដូចដើកមាននីមុខដូចហង្សមាននីមុខដូចទាមាននីក្បាល3ក្បាល5ក្បាល7ក្បាល9ជារួមទៅមានគ្រប់ប្រភេទអម្បូរនីទាំងអស់បាទចឹងនៅក្នុងល្អាងនេះគឺគេបង្ហាញឲ្យបងប្អូនបានឃើញគ្រប់ប្រភេទនៃអម្បូរនាគដែលមាននៅក្នុងគេហៅថាជំនឿសាសនារបស់យើងបងប្អូនឃើញទេណាបាទនាគខ្លះមុខដូចសឹងឲ្យដូចសត្វទីនាគខ្លះមុខដូចសឹងតាសត្វហង្សសត្វអីដែលបងប្អូនប្លែកអារម្មណ៍ណាបាទនាគខ្លះក្បាល3ក្បាល5ក្បាល9ក្បាលអីផ្សេងផ្សេងចឹងទៅបាទនាគខ្លះពេនភ្នែននាគខ្លះគេហៅថាបើកពពែបើកអីចឹងទៅអញ្ចឹងមែនតែនទៅគឺថានៅក្នុងល្អាងមួយនេះគឺបានផ្ដល់នូវចំណេះដឹងមួយឲ្យយើងពាក់ព័ន្ធជាមួយនឹងអម្បូរនាគហើយបើនិយាយអំពីអភិនិហាវិញបងប្អូនបាននៅក្នុងល្អាងនេះគឺគេបានធ្វើជាលក្ខណៈដូចរូងភ្នំធម្មជាតិចឹងបាទដែលរូងភ្នំនឹងគឺគេបានរៀបចំឲ្យមានលក្ខណៈដូចជាកំណប់នៅក្នុងនឹងបងប្អូនណាមានកំណប់មាសកំណប់អីចឹងទៅអញ្ចឹងមានតែពេលដែលបងប្អូនដើរចូលទៅក្នុងល្អាងហ្នឹងគឺខ្លោងទ្វារខាងក្រៅនោះមានយក្សមានកេណរមាននាគមានអីមានពស់មានអីរបៀបដូចបើយើងនិយាយភាសាសាមញ្ញគេហៅថាដូចជាសេនាការពារកន្លែងរូងកំណប់ចឹងបងប្អូនណាអញ្ចឹងពេលដែលយើងចូលទៅដល់រូងកំណប់នោះបានយើងចាប់តាមឃើញគេហៅថាផ្ទៃខាងក្នុងនោះគឺមាសឆ្អិនឆ្អៅក្រហមតែម្ដងបើមានត្បូងមានអីមានអីចឹងទៅបាទអញ្ចឹងកំណប់ទាំងអស់ហ្នឹងតើគេបានមកពីណាបាទកំណប់ទាំងអស់ហ្នឹងគឺមួយផ្នែកត្រូវបានគេយកមកដាក់តាំងដើម្បីគោរពបូជានៅពេលដែលគេកសាងហើយគេយកមកគោរពបូជាចឹងណាមួយផ្នែកទៀតគឺបានមកពីពុទ្ធបរិស័ទដែលគាត់បានទៅបួងសួងទៅបន់ស្រន់នៅកន្លែងហ្នឹងនៅពេលណាដែលគេបន់ស្រន់ទៅបានសម្រេចគឺគេត្រូវយកគ្រឿងអលង្ការមួយប្រភេទយកមកតម្កល់បាទគ្រឿងអលង្ការនោះគឺគេអត់កំណត់ថាជាស្ពាន់ជាអីទេជាស្ពាន់ជាដែកឬក៏ជាប្រាក់អីដែរគេកំណត់ឲ្យយើងយកគ្រឿងអលង្ការដែរជាលក់ទឹកមាសបាទទឹកមាសដែលស្អាតយកមកចឹងណាដើម្បីគេហៅថាគេឧបកិច្ចធ្វើជាមាសសុទ្ធចឹងណាបងប្អូនបាទអញ្ចឹងគេទៅធ្វើឲ្យទីតាំងមួយនេះពេលដែលបងប្អូនឃើញចូលទៅដល់ផ្នែកខាងក្នុងណាដោយដល់ល្អាងផ្នែកខាងក្នុងណាគឺថាមកល្អាងនោះសុទ្ធតែជាគ្រឿងមាសទាំងអស់មានតាំងពីខ្សែក្រវ៉ាត់ខ្សែកខ្សែដៃមានតាំងពីខ្សែចង្កេះមានតាំងពីគ្រឿងអលង្ការផ្សេងផ្សេងហើយសូម្បីតែពុទ្ធបដិមាឬក៏បដិមាផ្សេងផ្សេងដែលគេតម្កល់ក្នុងនោះក៏សុទ្ធតែធ្វើចេញពណ៌ជាមាសទាំងអស់សូម្បីតែល្អាងផ្នែកខាងក្រោយក៏គេធ្វើដូចជាថ្មដុសនោះបាទចាប់ផ្ដើមដល់អាយុកាលវាខ្លាយទៅជាកំតិចមាសឬក៏កំតិចពេជ្រអីចឹងដែរអញ្ចឹងមានន័យថានៅទីតាំងនេះខ្ញុំសរសើរអំពីស្ថាបត្យកម្មដែលគេបានឌីហ្សាញខ្លាំងមែនតើមានន័យថាពេលដែលយើងចូលមើលទៅវាដូចជារូងភ្នំធម្មជាតិអញ្ចឹងយើងមើលអត់ដឹងថាវាជារូងស៊ីម៉ង់ជាថ្មជាការធ្វើដោយគេហៅថាដោយមនុស្សក្នុងសម័យបច្ចុប្បន្នទេបាទអញ្ចឹងនៅក្នុងរូងភ្នំនេះគេមានជំនឿថាប្រសិនបើបងប្អូនមានគ្រោះមានអាសន្នឬក៏មានទុក្ខមានទោសនិយាយភាសាសាមញ្ញគេហៅថាមានភ័យអាសន្ននៅក្នុងផ្លូវក្នុងណាគេឲ្យយើងមកបួងសួងបន់ស្រន់នៅកន្លែងហ្នឹង
អញ្ចឹងបងប្អូនយើងដែលគាត់និយមមកបន់ស្រន់នៅកន្លែងហ្នឹងគឺគាត់តែងតែមកបន់ស្ដេចនាគមកបន់ប្រមែនាគបន់ព្រះបិតានាគបន់បត្រានាគបត្រីនាគអញ្ចឹងបងប្អូនណាគឺគេបន់ដើម្បីចម្លងគ្រោះចម្លងទុកចម្លងទោសជាពិសេសគឺថាអ្នកចម្ពាក់បំណុលគេទាំងឡាយបាទខ្ញុំឮថានៅពេលដែលតបន់ស្រន់កន្លែងហ្នឹងទៅគឺតែងតែមានលុយអភិនិហារត់ចូលលុយអភិនិហាហ្នឹងគឺយ៉ាងម៉េចគឺថាធ្វើឲ្យបុគ្គលហ្នឹងគាត់ត្រឡប់មកវិញគាត់មានការងារផ្លែគាត់មានគេដៃគូសហការផ្លែគាត់មានការវិនិយោគគាត់មានការរស់ស៊ីនឹងចំណេញផ្លែដែលធ្វើឲ្យពួកគាត់នឹងជោគជ័យអញ្ចឹងពួកគាត់ត្រូវត្រឡប់ទៅវិញទិញនៅពុទ្ធបដិមាមួយអង្គឬមួយក៏ទិញជាមួយនឹងគ្រឿងអលង្ការណាមួយយកទៅថ្វាយហើយគ្រឿងអលង្ការដែលគេថ្វាយនៅក្នុងរូងភ្នំនឹងបងប្អូនណាគឺកាន់តែធំកាន់តែជាសំណែនដ៏ល្អចុះឲ្យទៅធ្វើឲ្យបងប្អូនឃើញគ្រឿងអលង្ការនៅក្នុងល្អាងនឹងគូគេដាក់ធំធំមែនទេបងប្អូនមិនមែនយកកតិកកទីទូចទូចយកតែដាក់តាំងអីអត់ទេណាគឺថាខ្សែក្រវ៉ាត់នឹងខ្សែក្រវ៉ាត់ធំធំខ្សែកធំធំខ្សែដៃធំធំពុទ្ធបដិមាគឺធំចេញមកភ្លឺភ្លេកដូចមាសមែនតើអញ្ចឹងណាបងប្អូនបាទហើយមួយទៀតគឺកន្លែងហ្នឹងគឺជាកន្លែងដែលគេទៅសុំដើមទុនបងប្អូនបាទនៅក្នុងល្អាងនេះហ្នឹងគឺបងប្អូនយើងគាត់តែងតែបោះកាក់បោះកាក់បោះអីបោះអីបោះអីចូលទៅក្នុងបរិវេណមួយចំនួនឬក៏ដាក់បញ្ឈរនៅក្នុងមាត់នាគឬក៏ដាក់នៅកន្លែងក្បាលនាគឬមួយក៏ដាក់នៅកតុយនាគឬមួយក៏គេដាក់នៅពោះនាគឬមួយក៏គេដាក់នៅក្នុងអាអាងទឹកដែលគេដាក់នៅកន្លែងតាមបន្លោះនាគមួយមួយហ្នឹងបងប្អូនណាអញ្ចឹងពេលដែលបងប្អូនយើងចង់រកស៊ីមានបានគឺគេតម្រូវឲ្យបងប្អូនទៅសុំដើមទុននៅកន្លែងហ្នឹងបាទយើងកុំខ្ចីពេលខ្ចីពេលខ្លះយើងពិបាកក្នុងការយកទៅសងវិញអត់បានសងទេក៏លោគេថាខុសមាត់ខុសកនេះគេកំពុងតែសុំដើមទុនបងប្អូននេះអញ្ចឹងពេលដែលយើងលោកយកកាក់នៅក្នុងនឹងចឹងមកយើងឧបកិច្ចថាយើងសុំដើមទុនទៅរស់ស៊ីចឹងសុំឲ្យដើមទុននឹងកើតទៅជា 1,000 កើតទៅជា 10,000 កើតទៅជា 100,000 ដងអីចឹងណាបងប្អូនណាអញ្ចឹងពេលដែលយើងមកកាន់មកដាក់រស់ស៊ីមកគឺគេយកមកដាក់នៅក្នុងផ្ទះដាក់ក្នុងជំនាញផ្ទះឬមួយក៏ដាក់ក្នុងកាបូបតាមខ្លួនអីចឹងទៅនឹងធ្វើឲ្យមានលុយអភិនិហាបាទធ្វើឲ្យមានលុយអភិនិហាបាទផ្លៃផ្លៃនេះដូចខ្ញុំនិយាយនេះឃើញបងប្អូនឃើញឃើញមាននាគខ្លះមុខដូចហង្សចឹងបងប្អូនឃើញទេបាទមាននាគខ្លះមុខដូចសត្វស្លាបសត្វអីចឹងចឹងមានថាមិនមែនតានាគដូចបងប្អូនបានឃើញទេបាទអញ្ចឹងបានជានៅក្នុងរូងនេះខ្ញុំសរសើរអំពីអ្នក design ខ្ញុំសរសើរអំពីអ្នកដែលបានច្នៃគឺថាគាត់បានបង្ហាញអំពីអំបូរនាគដ៏អស្ចារ្យមួយដែលបងប្អូនយើងខ្លះអត់ដឹងទេសម្រាប់ខ្ញុំក៏ជាចំណេះដឹងថ្មីដែរពួកខ្ញុំអត់ដែលគិតថាមាននាគមាត់ដូចហង្សមាននាគក្បាលដូចសេកមាននាគក្បាលដូចសត្វអណ្ដើកសត្វនេះខ្ញុំអត់ដែលឃើញទេណាបាទប៉ុន្តែពេលចូលទៅក្នុងរូងភ្នំហ្នឹងគឺយើងបានទៅដឹងនៅចំណេះដឹងថ្មីមួយគឺមានអំបូរនាគដែលមានមុខមាត់បែបហ្នឹងហើយដល់ពេលដែលយើងសួរអ្នកគេគ្រប់គ្រងនៅកន្លែងហ្នឹងគេថាកាលពីជំនាន់ដើមហ្នឹងគឺសត្វនាគហ្នឹងគាត់មានការបកាត់ពូជខ្លាយពូជខ្លាយអីចឹងទៅបាទនេះគឺផ្នែកខាងក្រៅនៃល្អាងហ្នឹងគឺល្អាងហ្នឹងគឺគេដាក់តាំងជាមួយនឹងបាននាគខៀវនាគសបាទគេចាត់ទុកថានាគខៀវនាគសហ្នឹងគឺជាបៃតាមេដានៃស្ដេចនាគទាំងឡាយដែលស្ថិតនៅក្នុងរូងភ្នំហ្នឹងបាទហើយនៅបរិវេណខាងក្រៅបងប្អូនឃើញទេគេរៀបចំដូចជាធម្មជាតិពិតៗគឺមានទឹកធ្លាក់ទឹកហូរមានសត្វនេះសត្វនោះគេហៅថានៅប្រឡែងនៅបលែងជាមួយនឹងទឹកធ្លាក់ទឹកហូរអញ្ចឹងណាបងប្អូនណាអញ្ចឹងពេលដែលយើងមើលរចនាបថហ្នឹងទៅគឺលយមែនតែនបាទហើយទីតាំងរូងភ្នំហ្នឹងបើតាមខ្ញុំសួរគេគឺស្ថិតនៅក្នុងបាទវត្តមនីវងនៅក្នុងខេត្តនគរនាយកនៅក្នុងប្រទេសថៃបងប្អូនបាទអញ្ចឹងខេត្តនគរនាយកហ្នឹងថៃគេហៅថានគរនាយកបងប្អូនណាបាទនគរនាយកបើខ្មែរយើងហៅនគរនាយកអីចឹងទៅបាទហើយនេះគឺជាបរិវេណចូលដំបងទីដែលខ្ញុំដាក់នៅផ្នែកខាងក្រោយវីដេអូវិញបាទគឺមានសេនានាគគឺមានសេនាកិណ្ណរបាទហើយក៏មានរូបចៅអធិការវត្តឆ្នាំដែលធ្លាប់
ប់មានស្នាដៃនៅក្នុងការកសាងទីអារាមកន្លែងហ្នឹងបាទហើយសំខាន់គឺគេមានសម្ភារៈសម្រាប់ថ្វាយដល់ស្ដេចនាគថ្វាយដល់បារមីនៅក្នុងហ្នឹងអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញនេះសិទ្ធិដងវាយរបស់គេអញ្ចឹងក្រុមការងារផ្ទះតារារបស់យើងនៅពេលដែលទៅទស្សនកិច្ចប្រទេសថៃបាទគេថាយើងក៏បានចូលទៅកំសាន្តនៅកន្លែងហ្នឹងក៏ដូចជាចូលទៅបួងសួងបន់ស្រន់គេហៅថាថ្វាយចង្រៃឧបទ្រពអីជូនដល់ស្ដេចនាគដើម្បីសុំសិរីសួស្ដីពីស្ដេចនាគពីបាទបារមីនៅក្នុងរូងភ្នំត្រឡប់មកវិញអញ្ចឹងណាបងប្អូននេះជាជំនឿដែលខ្ញុំបានដឹងបានឮដែលបានយល់ដឹងពីកន្លែងហ្នឹងណាអញ្ចឹងបើសិនជាបងប្អូនយើងអត់បានទៅបងប្អូនយើងគ្រាន់តែ share វីដេអូហ្នឹងឲ្យបួងសួងបន់ស្រន់ដូចគ្នាទៅខ្ញុំជឿថាអភិនិហាក៏នឹងអាចកើតឡើងនេះព្រោះថានៅកន្លែងនេះគេជឿថាស័ក្តិសិទ្ធិណាស់ហើយសូម្បីតែខ្ញុំទៅក៏ខ្ញុំមានអារម្មណ៍មួយថាត្រឡប់មកវិញរៀងមានជាអូនផ្លៃដែរថាមានលៀបមានជ័យមានលុយធំធំឲ្យរត់ចូលអីចឹងណាអញ្ចឹងបងប្អូនយើងអនុវត្តតាមខ្ញុំទៅបើក្រែងមានជាអូនមានរាសីមានអីចឹងទៅព្រោះថាអង្គសំយោចឹងណាបងប្អូនតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់